ីស្មើបានលីដំណាំថាត្រូវព្រលឹងប្រឹងប្រត់តែបាត់ចាងអមីមីស្មើបានលីដំណាំថាត្រូវព្រលឹងប្រឹងប្រត់តែបាត់ចាងក្នុងនាមពុកម្ដាយបបាយយ៉ាងណាបត់បត់ទីតាមហាជីវិតក្នុងនាមមកមិនដាច់បបាយយ៉ាងណាបត់បត់ទីតាមហាជីវិតកូនកូនយុវជនវារីស្មាំងចិត្តណាយវិរៀងនេះសិនពិតមានតកាន់កម្មប្រពន្ធទេសាអើយកូននយោបាយចាស់តាំងកម្មមកភាពថ្មីអើយពេញបេតកាន់កម្មប្រពន្ធទេសាអើយកូននយោបាយចាស់តាំងកម្មមកភាពថ្មីបានលោកប្រតាជាហើយក្នុងរដូវនៅលើវិស័យដៃព្រីកាន់មកសិទ្ធបានលោកប្រសើរជាប្រកណាហើយក្រដីនៅលើវិស័យដៃព្រីកាន់មកសិទ្ធគំហើយនឹងមកតែតែសោមលងអើយអរគុណដល់ក្នុងអង្គីដូនចិត្តដល់កតិកោរបរកតិកម្មអើយតត្រាស់តត្រឹងតាមទួនីយាទានីជួនដល់កតិកោរបរកតិកម្មអើយតត្រាស់តត្រឹងតាមទួនីយាទានីអនុវត្តយ៉ាងត្រែងត្រមតាមហើយផែនទីបញ្ជីកត់ត្រាឯកតាក្បាក់ទៅអនុវត្តយ៉ាងត្រែងត្រមតាមហើយផែនទីបញ្ជីកត់ត្រាឯកតាក្បាក់ទៅ
សូមអង្គទេព្រះគ្រប់រាំងទេវតាថាព្រះប្រសាលក្ខតាវព្រះសូមអង្គទេព្រះគ្រប់រាំងទេវតាថាព្រះប្រសាលក្ខតាវព្រះសូមថែកូនខ្ញុំគ្រប់ក្រមាជួយសូមជួងជ័យយាបងតែកូនខ្ញុំគ្រប់ក្រមាជួងជ័យក្រុមខេត្តហងដីសូមជួងជ័យបុកហើយនឹងតែបែកកូនជានិចទាំងចិត្តវាពេញញាតូនគ្រប់ឲ្យនឹងម៉ែបែកកងជានិចទាំងចិត្តទៀតទៅញាតូនគ្រប់គ្នាសូមប្រគល់តែសង្ឃាច្បាស់ណាស់ឲ្យនាងនេះកូនកូនគ្រប់គ្នាជាមួយគុំមកតាយសូមប្រគល់តែសង្ឃាច្បាស់ណាស់ឲ្យនាងនេះកូនកូនគ្រប់គ្នាជាមួយគុំមកតាចម្រៀងម៉ែគុំដំណឹកមានន័យមកព្រឹកបោជ័យគុំពីចង់ណាចម្រៀងម៉ែគុំដំណឹកមានន័យមកព្រឹកបោជ័យគុំពីចង់ណាគុំផងបញ្ញុនស្មាំងចិត្តណាស់ឲ្យមានបានណាសូមសុខសប្បាយក្នុងកាយនេះឯងគុំគុំបញ្ញុនស្មាំងចិត្តណាស់មានបានណាសូមសុខសប្បាយក្នុងកាយនេះកម្ពុជាព្រះរាជាណាចក្រអច្ឆរិយា